ពេលដែល Lord កើតមកម្ដងម្ដងអ្វីដែលខ្ញុំខ្លាចជាងគេហ្នឹងគឺសេវា slow បាទហើយអាជីវិតខ្ញុំហ្នឹងគឺវាដូចចិត្តទៀតបាទខ្លាចអីហ្នឹងគឺវាជួបនឹងឯងហើយដូចកន្លែងនេះអញ្ចឹងនេះអាពងអាចិត្តស្វ័យ Lord បានសេវា slow ចុចចុចចេញមួម៉ៅដែរតង់ណាណីដែរអញហើយថ្ងៃនេះទំនេរពីការងារបាទអាច្រឡំទំនេរពីការផឹកញ៉ាយើងមកលេងហ្គេមអញ្ចឹងណាហើយថ្ងៃហ្នឹងដក cushion មកលេងហើយទាំង cushion នេះអត់ដែលលេងសោះយកមកហើយមិនដឹងថ្ងៃហ្នឹងអារម្មណ៍ហ្នឹងកើតថៃទេបាទចង់លេង cushion មកដោយសារតែអូស TikTok ទៅមកទៅមកហ្នឹងឃើញគេលេង cushion skin Naruto នេះរៀងលយដែរអញ្ចឹងហើយក្នុងនាមយើងជាទឹកដៃ cushion សេរីចាស់ហ្នឹងគឺអរងចាំយូរទេបាទដក cushion មកលេងឲ្យគ្នាយើងមើលភ្លាមភ្លាមយកតែម្ដងហើយជាធម្មតាហ្នឹង Hyper ហ្នឹងគឺត្រូវការ ស៊ី blue មុនអីចឹងណាបន្ទាប់ពី ស៊ី blue ហើយយើងចុះមក ស៊ី red បើអីអញ្ចឹងទៅហើយវាធម្មតាសម្រាប់មនុស្សស្មោះដូចជាពូស៊ីដែនអញ្ចឹងណាអាធម្មតាទេហើយឥឡូវយើងស៊ីអា blue red ហើយហ្នឹងបានចិត្ត level 4ហើយឥឡូវបាន level 4ល្មមហើយមើលតែបាន level 4ចាំការទៅ10កបិតមកដាក់ enemy ឲ្យឆាច់ឆាច់យកមកអេចង់តាណានេះងាប់ហើយនេះស៊ីស៊ីងាប់អាអេអេអើយចុយអើរស់បណ្ដោយតែមិនអីទេមិនយើងនឹកឃើញតែអាណិតស៊ីស៊ីអីអញ្ចឹងណាឥឡូវយើងមកមើល total បាទអាយ៉ាដូចជាស្ងាត់ដល់ហើយដូចគ្មានអាណាមកចាយជើអញ្ចឹងហើយបន្ទាប់ទៅពីយើងលូទៅប៉ែមកស្ទូធំហ្នឹងឃើញកតកើមកើមមកពីណាចង់យក total អាយ៉ាយកមិនតនេះយើងមាន retri នោះអូឥឡូវ10កម្រិតបាទមកជិះម៉ូតូទៅវិញជិះចានប្រូបួចរស់ទៀតអាមិនបាច់ស៊ីមិនបាច់អីទេអា តែគ្នាយើងកុំបាក់ទឹកចិត្តបាទកូនព្រម10ឆ្នាំក្រោយសងសឹកក៏អត់យឺតពេកដែរបាទឥឡូវឃើញគូសត្រូវរបស់យើងហើយចាំកាទៅ10កបិតមកមិញរត់រួចឥឡូវងាប់បណ្ដោយប្រាដែរហើយបន្ទាប់ទៅពីវាយគេងាប់ហើយហ្នឹងគ្នាគេសងសឹកឲ្យភ្លាមភ្លាមយកមកបាក់កខ្ទេចហើយបន្ទាប់ទៅពីងាប់ហ្នឹងគឺយើងកើតវិញហើយបន្ទាប់ពីកើតវិញហើយហ្នឹងគឺមើលទៅថោដូចជានៅតែម្នាក់ឯងទេបាទអត់មានណាគេមកចាយចៅសោះហ្មងអីអេអេលេនិយាយលេងតើអូគេនៅក្នុងព្រៃតើនងលផលយោអញ្ចឹងមិនថាហ្នឹងណាដើរលើផ្លូវម្នាក់ឯងមានព្រៃគៀនគៀនផ្លូវហ្នឹងក៏គួរតែអត់មានមនុស្សបាទពេលខ្លះមានមនុស្សគេនៅពួនចាំជួយយើងអញ្ចឹងណាជួយយើងជួយស៊ីពែបាទហើយខ្ញុំដូចជាមាននិស្ស័យជាមួយកដល់កកលេចទៅណាក៏ឃើញតែកដែរបាទឲ្យតែពេលតែបើកអាទីទៅខ្ញុំចូលស្ប្រែ10កបិតដែរបាទលើងាប់ទៀតដែរបាទកប់សេរីហើយខ្ញុំនិយាយ game play ដូចជាយូរដែរហើយគ្នាយើងអញ្ចឹងសុំកាត់គ្នាយើងបន្តិចសម្រាប់គ្នាយើងណាដែលមានតម្រូវការធ្វើ app ពេកណាមកថា Mobile Legends មកថា game ផ្សេងផ្សេងដែលមានតម្លៃថោកសមរម្យគ្នាយើងអាចមកធ្វើការធ្វើ app ជាមួយនៅខាង website សាកធ្វើ app ពួកខ្ញុំបានហើយសម្រាប់ website link នៅក្រោម comment គ្នាយើងចុចតែមកបុបទៅគឺដល់ website ដាក់លើខ្លួនឯងបានហើយហើយបើគ្នាយើងអត់ទាន់មានកងធនាគារឬក៏អត់ទាន់ដែរគ្នាយើងអាចធ្វើការតាក់ទងទៅកាន់ page សាក gaming ដើម្បីដាក់បានដូចគ្នាណាគ្នាយើងតោះឥឡូវយើងកាត់ចូលដល់ game យើងវិញឃើញតែខាងគេនឹងកំពុងតែមួម៉ៅក្រៅក្រហាយមួយពួកខ្ញុំបាទខ្ញុំនេះអត់គិតច្រើនទេបាទ10កបិតយកខៀល10កបិតយកខៀលទេលុយសុតរបស់គេហើយមិញដូចជាឃើញ Xbox ដូចជាអស់ឈាម recall អូនេះនេះនេះចង់ទៅណានេះអូផាច់នេះរកប្រទេសច្រើនគេបត់កកមួយស្ដែងអញ្ចឹងបានថារក cushion នេះគឺអត់ពិបាកយក kill ទេបាទ5កបិត1 kill 10កបិត1 kill ហើយរកអីទៀតនេះឥឡូវឃើញតែ10កបិតនេះផ្លាច់10 kill triple kill អេអេចុយឆាំងស៊ីប៉ែបាទលបលយកហើយក្នុង game ហ្នឹងកន្លែងដែលរន្ធត់ជាងគេគឺកន្លែង Lord ហ្នឹងហើយបាទខ្ញុំកំពុងតែគិតថាវាយ៉ាងម៉េចវាវា slow ចំពេលហ្នឹងនេះអាមនុស្សចង់ទៅស្មៃដែរហ្នឹងតែចូលទៅមិនកើតវា slow ហើយដល់តែអញ្ចឹងហើយមិនដឹងគ្នាខ្ញុំហ្នឹងអង្គុយនៅក្រោយខ្នងខ្ញុំហ្នឹងជេរខ្ញុំប៉ុណ្ណាដែរបាទត្រឡប់ប៉ុណ្ណឹងហើយមិនស្មៃស្មៃបកាច់អីបើដើរទៅមុខមិនទៅក្រោយមិនមកនេះងាប់បាទហើយបន្ទាប់ទៅពីងាប់មិញហ្នឹងទាញខ្សែក្រវ៉ាត់ដោះស្រាយមួយសេវាហ្នឹងបាន smooth បន្តិចដែរអញ្ចឹងចាំការទៅ10កបិតមកនេះឈូតកមួយមកឆ្វាញ់ហ្នឹងមកគីលុយសុតហើយខ្ញុំនៅដល់ពេលសេវារៀង smooth អញ្ចឹងលេងខ្លាំងដែរគ្នាយើងគប់កបិតមកគប់ត្រូវគប់ត្រូវបណ្ដោយនេះចាំការ10កបិតឆ្វាច់មកខៀល10កបិតឆ្វាច់មកខៀលកប់សេរីអូអញ្ចឹងបានថាទឹកដៃមិនសូវជាបញ្ហាទេបញ្ហាធំបំផុតគឺមកពីសេវាហ្គេមចាញ់គឺមកពីសេវាតែបើហ្គេមឈ្នះគឺមកពីទឹកដៃខ្ញុំមើលកប់សេរីអញ្ចឹងហ្គេមអញ្ចឹងវាប៉ុណ្្នឹងថ្ងៃហ្នឹងជួបខ្ញុំវីដេអូក្រោយ Victory!